ខ្ញុំនឹងធ្វើវានៅថ្ងៃស្អែក I'll do it tomorrow បាទគឺជាសភៅមួយក្បាលដែលសរសេរឡើងដោយអ្នកនិពន្ធអាមេរិកម្នាក់គាត់ឈ្មោះថា Jerry Newcomb បាទសភៅដ៏ល្បីល្បាញមួយក្បាលហើយនៅលោកដាច់ជាងគេកាលពីជំនាន់នោះដែលមុននឹងចូលដល់សាច់រឿងនៃអត្តន័យសភៅនោះខ្ញុំសូមshare ជាមួយនឹងរឿងមួយដែលខ្ញុំឮតពីមិត្តភ័ក្តិខ្ញុំម្នាក់ដែរបាទដែលពេលនោះមានបរិមអ្នកគាត់ឈ្មោះថា Dennis គាត់ជាជនជាតិរុស្ស៊ីបាទគាត់បានចុះទៅដល់ pub មួយឈ្មោះថា Latapas បាទនៅក្នុងទីក្រុងបាសេឡូណាប្រទេសអេស្ប៉ាញបាទនៅពេលដែលគាត់ចូលទៅដល់ pub ហ្នឹងគឺគាត់រីករាយមែនទែនដោយសារតែគេឃើញមនុស្សកកមនុស្សគាត់ចេញមកឈៀអើតអីច្រើនអញ្ចឹងណាបាទមនុស្សច្រើនអញ្ចឹងទៅធ្វើគាត់រីករាយហើយគាត់ក៏បានចូលទៅដល់ counter ហើយនឹងហៅ bartender ដើម្បីកម្មង cocktail អីញ៉ាំទាំងទៅបាទនៅពេលដែលគាត់ទទួលបាន first drink គាត់ក៏បាន enjoy លេងលេងនៅជុំវិញហ្នឹងទៅមើលគេរាំមើលអីជុំវិញហ្នឹងទៅក៏កលែកឃើញផ្លាកមួយចំនួនបាទវាជាផ្លាកដែលគួរឲ្យចាប់អារម្មណ៍បំផុតបិទនៅតាមជាងជុំវិញអញ្ចឹងប៉ាណូធំធំបាទតែក្នុងហ្នឹងគឺមានហុកមនុស្សឯងគាត់កាន់មីយ៉ាហើយនៅខាងក្រុមមីយ៉ាហ្នឹងគឺគេដាក់អក្សរមួយឃ្លាថា free drinks tomorrow បាទអាចផឹក free បាននៅថ្ងៃស្អែកដែលនេះគាត់តែឃើញគាត់រីករាយមែនទែនហើយនឹងគាត់គុំនៅក្នុងចិត្តថាស្អែកគាត់នឹងមកផាប់នឹងម្ដងទៀតដើម្បីទទួលយករបស់ដែលគេឲ្យញ៉ាំហ្វ្រីនឹងបាទលុះដល់ថ្ងៃស្អែកឡើងដែលនេះពិតជាបានទៅដល់ផាប់នឹងម្ដងទៀតមែនមកផាក់ផែជាមួយនឹងថ្ងៃដែលគាត់បានទៅថ្ងៃហ្នឹងអញ្ចឹងបាទនៅពេលដែលគាត់ទៅដល់ហើយគាត់ក៏តម្រង់ទៅកន្លែង counter ហើយនឹងហៅ bartender មកដើម្បីកម្មង់អ្វីដែលផាក់នៅពេលនោះគាត់បានបញ្ជាក់គេមួយម៉ាត់ចុងក្រោយថាអញ្ចឹងថ្ងៃហ្នឹងខ្ញុំអាចផាក់ហ្វ្រីបានទេត្រូវទេខាង bartender គាត់សើចហើយគាត់ឆ្លើយតាមមកថា no នៅថ្ងៃស្អែកបាទអញ្ចឹងទៅនៅចិត្តនឹងមានតាចាស់ម្នាក់រៀងចិនណាគាត់មកចិត្តនេះហើយក៏បញ្យល់ប្រាប់ពីរឿងហ្នឹងបាទអ្នកទាំងអស់គ្នាមើលមើលអ្វីដែលខ្ញុំបាន share មិញមិញនេះគឺជា marketing joke មួយទេដែល businessman គាត់ប្រើ clear មួយហ្នឹងនៅក្នុងការអស៊ីរបស់គាត់វាអាចជាភាពតាក់ទាញហើយនៅមួយទៀតជាការ promotion អីចឹងបាទតែតាមពិតបើសិនជាពាក្យថា tomorrow នេះយើងយកមកគិតទៅតាម Oxford Dictionary មានន័យថាថ្ងៃបន្ទាប់ពីថ្ងៃហ្នឹងបាទថ្ងៃស្អែកគឺជាថ្ងៃបន្ទាប់ពីថ្ងៃហ្នឹងបើយើងគិតនៅក្នុងន័យទូទៅបើយើងគិតឲ្យនៅក្នុងន័យទូលាយថ្ងៃស្អែកគឺវាអាចសំដៅទៅលើថ្ងៃ2ថ្ងៃទៀត3ថ្ងៃទៀតមានន័យថា plural វាអាចសំដៅទៅលើថ្ងៃអនាគតបាទអញ្ចឹងចូលមករឿងនេះវិញហេតុអីបានយើងនិយាយទៅដល់រឿងថ្ងៃស្អែកហ្នឹងគឺដោយសារអីគេនៅក្នុងសៀវភៅហ្នឹងគេបានសរសេរថាអ្នកដែលគាត់ជោគជ័យគឺគាត់អត់ដែលប្រើឃ្លាថាខ្ញុំនឹងធ្វើវានៅថ្ងៃស្អែកទេបាទ I'll do it tomorrow ហ្នឹងគឺគាត់អត់ប្រើអាហ្នឹងទេពួកគាត់តែងតែមានផ្នត់កំណត់ក្នុងទស្សនៈគាត់ប្រើមួយឃ្លាទៀតគឺ tomorrow I'm sorry គឺ today is the tomorrow បាទថ្ងៃហ្នឹងហើយគឺជាថ្ងៃស្អែកបាទហេតុអីបានអញ្ចឹងឥឡូវទៅថាអ្នកទាំងអស់គ្នាដែលកំពុងមើលនេះក្នុងនេះមានជាសិស្សបើសិននេះគាត់មានជាសិស្សគាត់នៅទៅប្រើទស្សនៈថាខ្ញុំនឹងធ្វើវានៅថ្ងៃស្អែកចឹងនៅពេលដែលថ្ងៃស្អែកមកដល់គាត់មិនដើមឡើយគាត់មិនត្រូវធ្វើកិច្ចការព្រោះបើគាត់ធ្វើកិច្ចការចឹងទៅគាត់មិនចេះនៅពេលប្រឡងបាទស្អែកមកដល់ហើយគាត់នៅទៅប្រើទស្សនៈនឹងទៀតថាអត់ទេខ្ញុំនឹងធ្វើវានៅថ្ងៃស្អែកចឹងទៅជាលទ្ធផលដល់ថ្ងៃប្រឡងគឺគាត់ធ្លាក់បាទចំពោះអ្នកអូស៊ីវិញនៅពេលដែលគាត់បានឃើញគំនិតល្អល្អក្នុងការអូស៊ីបាទតែដូចខ្ញុំនិយាយខាងលើមិញថ្ងៃស្អែកបើយើងគិតនៅក្នុងនៃទលីគាត់អត់បញ្ញាប់ធ្វើវាទេគាត់ຕົកអានឹងចោលសិនចឹងទៅក៏មានអ្នកផ្សេងគាត់គិតកំណត់ business ផាក់ផែឬក៏ដូចគ្នាចឹងទៅគឺគេត្រូវឱកាសគាត់ទៅបាត់ហើយបាទឯចំពោះអ្នកធ្វើការវិញបើសិនជាគាត់គ្រាន់តែគាត់ហើយគាត់អត់ព្រមធ្វើ
គឺគាត់នឹងអាចបាត់បង់កៅអីរបស់គាត់ព្រោះមានអ្នកផ្សេងគាត់ធ្វើឲ្យគេចេញជា proposal ឲ្យគាត់គេទទួលបាន approval ឲ្យគឺគេអូខេបាទអញ្ចឹងគាត់លែងមានឱកាសលែងមាន credit នៅកន្លែងហ្នឹងទៀតហើយបើសម្រាប់យើងជាកូនយើងមានម្ដាយឪពុកយើងគួរណាស់តែមើលថែគាត់ពីឥឡូវទៅមិនបាច់ចាំថ្ងៃស្អែកទេព្រោះអីយើងថាមិនត្រូវមិនដឹងថាពេលណាពួកគាត់ស្លាប់បាត់ឬក៏អីគេផងបាទអញ្ចឹងអ្នកនរគ្នាមើលឃើញមែនទេគាត់តែការដែលយើងប្រទស្សនៈថាធ្វើវាថ្ងៃស្អែកហ្នឹងវាមានផលអាក្រក់ជាច្រើនដែលនឹងអាចកើតឡើងមកលើយើងអញ្ចឹងយើងចង់ទាញរឿងល្អល្អចូលមកខ្លួនឯងមែនទេបាទអញ្ចឹងយើងគ្រាន់តែគិតឈ្នះឆ្ងាយពីហ្នឹងបាទព្រោះឯនៅក្នុងការសិក្សាគេបានបង្ហាញថាមូលហេតុដែលធ្វើឲ្យយើងមានផ្នត់កំណត់ថាចាំធូរថ្ងៃស្អែកហ្នឹងគឺមាន3ចំណុចធំធំបាទទី1មកពីខ្វះការចម្រាញ់ចិត្តជំរុញចិត្តបាទទី2តាក់ទងជាមួយនឹងការភ័យខ្លាចបាទហើយទី3ដែលធំជាងគេហ្នឹងតាក់ទងជាមួយនឹងផ្នត់កំណត់ហើយនឹងទំនាប់បានអ្នកនរគ្នាគាត់ទៅដឹងថានៅពេលដែលយើងធ្វើរឿងតរ៉ែចាប់ពី72ដងទៅវានឹងខ្លាចទៅជាទម្លាប់ហើយអញ្ចឹងទម្លាប់វាមានទម្លាប់ល្អហើយនឹងទម្លាប់អាក្រក់អញ្ចឹងបើសិនជាយើងដឹងថាយើងមានទម្លាប់អាក្រក់ទៅលើគេមួយហើយយើងកែវាទៅបាទកែវាឲ្យទៅជាទម្លាប់ល្អវិញតែកាលណាយើងមានទម្លាប់ល្អគឺយើងមានជីវិតមួយដ៏ល្អប្រសើរហើយបាទអញ្ចឹងគ្រឿងដែលខ្ញុំចង់ share ថ្ងៃនេះគឺចង់ឲ្យអ្នកនរគ្នាដែលកំពុងអង្គុយស្ដាប់នឹងជាចេញឲ្យឆ្ងាយជាមួយនឹងការកឹតផ្នត់កំណត់បែបថាខ្ញុំនឹងធ្វើវានៅថ្ងៃស្អែកអញ្ចឹងគ្រឿងអ្វីៗគ្រប់យ៉ាងយើងអាចចាប់ផ្ដើមវានៅថ្ងៃនេះធ្វើវាពីឥឡូវទៅមិនបាច់ចាំដល់ស្អែកទៀតទេនៅពេលដែលយើងចូលដល់ស្អែកយើងក៏ដល់ស្អែកទៀតហើយស្អែកហើយយើងចូលដល់ស្អែកទៀតហើយបាទជា consequence ដូចខ្ញុំបានបង្ហាញនៅខាងលើអញ្ចឹងបាទអញ្ចឹងសង្ឃឹមថាវីដេអូនេះមានសារៈប្រយោជន៍ទៅដល់អ្នកនរគ្នាបាទអរគុណ No, I used to dream about this when I was a little boy. Never thought it would end up this way. Drums.